ឧបត្ថម្ភការផ្សាយដោយមន្ទីរព្យាបាលថ្មិញសូក្រាតសូមជម្រាបសួរលោកសីនាងកញ្ញាជាទីគោរពរាប់អានតាមដាននៅកិច្ចការងារស្រាវជ្រាវរបស់ក្រុមដំណើរខ្មែរហើយថ្ងៃនេះខ្ញុំសូមបន្តនៅរឿងលោកបឺតសម្រេចមហាជនបានដឹងហើយថារឿងលោកបឺតសម្រេចនេះអស់បន្លាយរយៈពេលជាង 2 ខែមកហើយមិនទាន់បានបញ្ចប់ពេលមុននេះខ្ញុំបានចេញវីដេអូមួយទៅហើយពាក់ព័ន្ធជាមួយនឹងរឿងគូឆ្នាំមិនក្តៅទៅក្តៅឯក្របហ្នឹងបាទកន្លងមកមហាជនបានដឹងហើយរឿងលោកបឺតសម្រេចនេះគឺកើតឡើងដោយសារការរៀបរាប់ពីលោកយាយធីមរីដែលជាម្ដាយចិញ្ចឹមរបស់លោកបឺតសម្រេចនឹងត្រូវជាម្ដាយធំករណីនេះមនុស្សដែលសំខាន់នៅក្នុងរឿងលោកបឺតសម្រេចនោះគឺលោកយាយធីមរី ដែលជាសាក់សៃដ៏សំខាន់នឹងជាតួអង្គដ៏សំខាន់ម្នាក់ដែលបានដឹងពីរឿងនេះហើយរៀបរាប់រឿងទាំងអស់ហ្នឹងប្រាប់លោកបឺតសម្រេចតាំងពីលោកបឺតសម្រេចនៅក្មេងខ្ញុំបានទទួលវីដេអូមួយពីអ្នកដែលគ្រប់គ្រងលោកបឺតសម្រេចគាត់បានថតនៅកិច្ចសម្ភាសន៍មួយរវាងខ្លួនគាត់ផ្ទាល់ជាមួយនឹងលោកយាយធីមរីជាតះល័យក៏យើងឃើញថាលោកយាយធីមរីជាតួអង្គដ៏សំខាន់នៃរឿងនេះតែម្ដង ហើយវីដេអូនេះបានបង្ហាញនៅការស្បត់របស់លោកយាយធីមរីផ្ទាល់ដែលបានបញ្ជាក់ថារឿងទាំងម្បាលម៉ានដែលលោកយាយបានរៀបរាប់នឹងគឺជារឿងពិតអញ្ចឹងខ្ញុំសូមបង្ហាញវីដេអូនេះជាផ្លូវការនៅក្នុងផេកផ្លូវការរបស់ខ្ញុំឲ្យមហាជនបានទស្សនាហើយក៏សូមធ្វើការវិនិច្ឆ័យដោយខ្លួនឯងរៀងៗខ្លួនប៉ុន្តែខ្ញុំសូមសំណូមពរឲ្យសំណូមពរទៀតសូមមេត្តាកុំប្រើពាក្យអសុរោះ ជាបញ្ចោចំពោះអ្នកណាម្នាក់ឬក៏លេងស្នៀតចេះទឹកដាក់គ្នាអីព្រោះរឿងទាំងអស់នេះជារឿងមួយដែលយើងត្រូវតែរួមគ្នាក្នុងការរកការពិតហើយក៏មានគេសួរខ្ញុំថាទៅរឿងនេះសំខាន់ទេសំខាន់ហេតុដែលថាសំខាន់នេះក៏ព្រោះតែរឿងនេះពាក់ព័ន្ធជាមួយនឹងលោកស៊ីនស៊ីសាមុតដែលជាអធិរាជសម្លេងមាសប្រចាំប្រទេសកម្ពុជាទើបនាំឲ្យការនេះជាការសំខាន់បាទអញ្ចឹងបងប្អូនស្ដាប់ ប្រសាសន៍របស់លោកយាយធីមរីដែលបានឆ្លើយឆ្លងជាមួយនឹងលោកកង់3ដោតទៅឯណាកូនសូមអរគុណព្រះអង្គសូមថ្ងៃនេះគួរមកគាត់បានបីឲ្យខ្ញុំនិយាយពាក្យពេចន៍ប្រាប់គេប្រាប់ញាតិបានបងប្អូនគឺដូចចង់ដឹងឲ្យលោកសម្លាញ់កូននិតកូនផងដែលកូនជាមនុស្សស្មោះត្រង់មិនចេះក្បត់បែបគូខកបោកប្រាស់អាទេព្រះអង្គឲ្យទៅជួយ អរគុណយីទៅសូមអរគុណបងប្អូនប្រុសស្រីទទួលធំស្ដេចទេទេណាមានមានមេត្តានិតសូរអរគុណប្រុសខ្ញុំមែនរូបខ្ញុំដែលខ្ញុំនិយាយទៅអរគុណព្រះហើយអត់ទូលគុណផងសូមអរគុណព្រះអង្គសូមដល់គុណព្រះពុទ្ធព្រះពុទ្ធដែលជាទីស្រឡាញ់របស់ខ្ញុំដែលមកលើនេះកូនជឿព្រះអង្គហើយសូមអត់ទូលគុណផងព្រះអង្គអាមែនតើ លោកបឺតសម្រាប់ពិតជាកូនរបស់លោកស៊ិនសិមុតហើយនឹងអ្នកស្រីវិជ្ជរាមែនដែរឬទេបាទលោកយាយសូមមានប្រសាសន៍ចាពិតប្រកបមែនកើតពិតប្រកបហើយប្រកបជាកូនប្អូនស្រីខ្ញុំវិជ្ជរាហើយប្អូនប្រុសប្អូនត្រៃខ្ញុំជាលោកស៊ិនសិមុតគឺជាប្រពន្ធមកកើតមែនហើយកូននេះកើតមកកូនបានប្រើខែខ្ញុំក៏បានគេឲ្យលោកសិមុតនឹងកើតជឿមក កើតទៅយាយប្រៃប្រពន្ធកើតនឹងតែប្រពន្ធគេមិនផងមកតាមទេហើយក៏គេក៏មកវិញកើតមកយាមមកខ្ញុំពេញវិញហើយខ្ញុំនៅទីឡៅនោះហើយអញ្ចឹងទៅក៏កើតមកមកផុតមកគ្នាបីបួនណាស់ដែរខ្ញុំមិនស្គាល់ទេនឹងនិយាយភាសាអីខ្ញុំស្ដាប់បានទេហើយក៏ខ្ញុំក៏កើតមកទៅនៅតែខ្ញុំ នៅជាមួយប្អូនស្រីខ្ញុំប្អូនស្រីខ្ញុំនឹងឲ្យទៅមកនៅរៀងពីប្អូនថ្ងៃសិនបាទចាអញ្ចឹងក៏គិតមកបាត់ទៅខ្ញុំក៏នៅគួយបាទហើយក៏បានជាប្អូនស្រីនឹងមិនអីគេថាម៉ែអបងបងអាយយកមួយមកឯងទៅនៅថែសាវាផងបាទបងខ្ញុំមានការងារធ្វើអត់មានណាមើលគួយទេបងឯងយកថែសាកូនឲ្យបានវារស់រៀនមានជីវិតកុំឲ្យមានណាធ្វើបាប កូនអីថែសាកូនបានសុខតាមផងប៉ុន្តែថ្ងៃខ្ញុំក៏មកបានមួយថ្ងៃខ្ញុំក៏យកកូនខ្ញុំមកមកពីឡាវហ្នឹងបាទមកប្រទេសយើងនៅវិញហ្នឹងបាទបានថាខ្ញុំខ្ញុំសូមចាំទៅណាកូនខ្ញុំបាទបាទចុះលោកបឺតសម្រេចគាត់កើតនៅប្រទេសឡាវមែនទេលោកយាយ
ក៏នៅមួយម៉ែវានឹងហើយបាទនៅឡាវចាតែខ្ញុំទៅនឹងកូនបំពេលខែហើយបាទបាទហើយគេបកគោរអស់ខ្ញុំបាទគាត់ខ្ញុំជិះបងមកគេបង្កើតបាទវិជ្ជារាពូនខ្ញុំបង្កើតហើយលោកសមុទ្រក៏លោកជាពុកហើយប្តីនាងដែរបាទ ហើយចឹងកូនខ្ញុំនឹងធ្វើម៉េចមានតែចាំតែប៉ុណ្្នឹងបាទបាទអញ្ចឹងរឿងនេះជារឿងពិតសូមឲ្យលោកយាយស្បត់ជូនចំពោះប្រុសពុតប្រធរប្រសងដើម្បីឲ្យមហាជនឲ្យគាត់បានជ្រាបច្បាស់សូមលោកយាយស្បត់មើលតើលោកយាយហ៊ានស្បត់ទេខ្លាចអីទេបាទអញ្ចឹងសូមលោកយាយស្បត់ហើយខ្ញុំជិះពុកហកអីទេបាទខ្ញុំដឹងបណ្ណាខ្ញុំនិយាយប៉ុណ្្នឹងបាទតើខ្ញុំសូម កូននេះជាពិតជាកូនប្អូនខ្ញុំបង្កើតមែនហើយពិតជាកូនអស់លោកសមុទ្រមែនគាត់ទីផ្ទៃប្រពន្ធគាត់តែមានគាត់យោនឹងកូនខ្ញុំមិនដឹងថាប្អូននឹងមានទៅទីអីគ្នាខឹងអីទេខ្ញុំអត់ដឹងទេតែគាត់ឲ្យខ្ញុំជូនទៅយកប្រពន្ធគាត់កូនគាត់មកវិញតែគេមិនមកដល់គេមិនមកក៏រូងក៏មានគ្នាគាត់ពីបិណាគាត់ត្រឡប់មក เด็กใหม่ยิ่งวิ่งนึกนึกจะมือปูนปูนก็สร้างตึ้งเต้าไอ้คุยดีนึกนึกว่าทำไงซึ่งบ่าอ่าให้ตรงมองจังพดหายไปปูนทำไงหายก็คิดถ้ามองไปอยู่ปูนอยู่ปูนมาไอ้มือพองแต่สาพองยิ่งรู้ว่าเธอการอะไรจำปูนเวียนการเงียบบ้านปูนเชื่อด้วยจะเอาปองมือทำติ้งจะเนื้อหาไอ้ปูนพอง แต่ปัจจุบันไอ้เงินไอ้เนื้อหาเงินติดดองง่ายบ่าจ้าเงินปัจจุบันนี้บ่าจังสมลูกยีสบอดจุนลูกอ่อนลูกไอ้ลูกน้องปฏิกรรมจีไอ้น้องปฏิกรรมไอ้น้องตีนากระไรน้าสมปองคือจะนำไอ้เข้มอันตื่นทานสมทางเข้มเป็ดเจี๋ยโกนไอ้เป็ดโกนอ่อนลูกจนสมุดแม่ไอ้ปูนใส่เข้มแม่ไม่เจร่าไอ้เข้มจะหิ้งยีก็หอบพูดโพไอ้เข้มจะนับเนี้ยเข้ม ชื่อพระองค์พระองค์เอาเข้มนุ่งเตียงตรองก็มาพูดโพมาเอาพระพูดนานเย็นนานพระองค์สมิตาชื่อเข้มจอกเข้มอดจะก็พูดโพเตยังทวายแต่พระองค์จัดคือพระพุทธพระเทวพระสงฆ์ได้จิตรานุเมนนายครบนี้ตึงบุกไปนาเข้มก็ดูเทียนไอ้พระองค์ดาเตือนนายน้ำเอาคนออกครบนี้เอาจะนอนขี้นี้มาเอาพูดโพมาเอาออกพระกันเต้ สมองคุณลูกบุตรจะเธอได้มีชื่อนามพระองค์พระพุทธพระธรรมสองนุ่งยมสมสมบัติดีจ้าทวายอ่อนลูกช่วยดังช่วยดื้อเชื่อเข้มโบเชื่อมอมเชื่อเข้มจำมันอันที่ไม่ยมเวียนแต่เรียมไอ้นอกมีแต่พระองค์พระพุทธเธอพระสองบองพระองค์โปรดใส่จักรไปนุ่งตุ้นทมเนื้อที่นาไกลนะสมลูกพระองค์สนับในคนดีเจ้าบ้านสนับทาโกนเข้มเป็นประกอบ ที่ยมโยมมองเช่นแม่ตามไปยุ่งเปิดใครตัวนุ่งยังแก้มมองยังยิ้มเบ็ดมันโผล่ได้บาดออกคนนะลูกยีบาดบองปอนบาดสตาร์บรุษมหาเนื้อประสาทระบบลูกยีทีมรีบาดเลิกนี้กอดใจหมอกบังหายเนื้อบันเจาะก็โดยเฉียดสปอตจูนมหาชนจุ่มวิ่งเรื่องกรณีโลกเบิร์ดสมรัยได้จีโกนจินจำระบบลูกยีมหาชนดังหายทา ខ្មែរជាជាតិសាសន៍មួយដែលមានអរិយធម៌វប្បធម៌រុងរឿងហើយជំនឿនឹងសាសនាក៏ទូលំទូលាយធំធេងនិងមានតម្លៃណាស់នៅក្នុងចរិតរបស់ខ្មែរតាំងពីដើមរហូតដល់សព្វថ្ងៃហើយមិនថាតែសាសនាពុទ្ធទេសាសនាអាទិត្យក៏មិនអោយអ្នកដែលជឿនឹងក៏ហក់បោកប្រាស់ដែរដូច្នេះការលើកឡើងរបស់លោកយាយ ជាកតិមួយសម្រាប់ឲ្យមហាជនពិចារណាជុំវិញរឿងដែលលោកយាយមានប្រសាសន៍កន្លងមកខ្ញុំសូមជូនវីដេអូនេះជាកតិសម្រាប់មហាជនតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា